บะดงรวยปดันเตะวิ่งบองมอกปีชายมันซื้อผู้กายส่องได้จูบโอนรอทไงคนตายนี่เย้มันเจ๋งอมตุ้งเล่ภูมิอ้นลงปีนสอลตายกันไล่มันเคินจีวาโรเซียลกบลงไรยมกูปรือหรือหาวคลาวจัดเปรอเคินโบมันอ่อนโจลรมกาก่อนชมกาเลียตื้เกณฑ์ในสัปดาห์ที่ใบนี้คือมกปิดแขกกำปองจามខ្ញុំរៀននៅថ្នាក់ទី12រៀននៅសាលាវិទ្យាល័យសម្ដេចជូណាតសប្ដាហ៍នេះខ្ញុំមានបងប្អូនចំនួន5រូបចាំមូលហេតុដែលខ្ញុំមកចូលរួមប្រកួតក្នុងកម្មវិធី Cambodian Idol ពីព្រោះថាខ្ញុំគឺជាក្តីស្រមៃរបស់ខ្ញុំមួយខ្ញុំស្រឡាញ់វិស័យសិល្បៈតាំងពីតូចបាទថ្ងៃនេះមានអារម្មណ៍មិនដែរសប្បាយចាំបងថ្ងៃនេះមានអារម្មណ៍ថាសប្បាយមែនទែនដែលបានចូលរួមក្នុងកម្មវិធី Cambodian Idol នេះនេះក្រោយតាចូលវិច័យកន្លែងហើយសំណឹកហ្នឹងក៏សុំតាជឿមកបាត់ឯងពីបាត់ជួយស្ងាត់ដែរពីមើលអញ្ចឹងទៅក៏រឿងនេះដែរប៉ុន្តែគឺជាក្តីស្រឡាញ់ស្រឡាញ់របស់ខ្ញុំអញ្ចឹងខ្ញុំអត់មានភាពខ្មាស់អៀនទេមុនបងនេះមិនបងជូនដំឡើងទឹកទេហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងសង្ឃឹមថាគណៈកម្មការនឹងជ្រើសរើសរូបនាងខ្ញុំនៅក្នុងកម្មវិធី Cambodian Idol នេះសួស្តីបងទាំងអស់គ្នាបាទបាទជើញអូនសុខសប្បាយចាបងសុខសប្បាយបងចាបងតាមួនបងសុខសប្បាយហ៎បាទសុខសប្បាយចាបងឈ្មោះអីអូនខ្ញុំឈ្មោះមុតសុវ័យបងសុវ័យចាបងសុវ័យរស់រាយតាំងពីយ៉ាងណាបងសុវ័យអាយុប៉ុន្មានអូនអាយុ19ឆ្នាំបង19ឆ្នាំចាបង19ឆ្នាំនៅភ្នំពេញឬក៏ខេត្តខ្ញុំនៅទីរួមខេត្តបងខេត្តអីខេត្តកំពង់ចាមកំពង់ចាមចាបងរបរមករបរខ្ញុំមកកាយជាសិស្សបងប៉ុន្តែក្រៅពីការសិក្សាអញ្ចឹងទៅខ្ញុំឆ្លៀតទៅថតរូបទៅភ្នំប្រុសភ្នំស្រីអូជិះថតជិះថតបងប៉ុន្តែខ្នាតទូចតាចអីចឹងណាហើយមិនដែរមានអតិជនគ្រប់ត្រួតច្រើនអត់និយាយទៅបងឥឡូវគេមានទូរស័ព្ទទំនើបទំនើបច្រើនអញ្ចឹងខ្ញុំវាអត់សូវដាច់អញ្ចឹងតែនៅព្យាយាមចាំបងខ្ញុំព្យាយាមបញ្ចុះបញ្ចោគេថតអញ្ចឹងណាហើយមានអាជីពមួយហើយហេតុអីក៏បណ្ដាលចិត្តឲ្យបងអូនជ្រើសរើសការប្រកួតទៀតនិយាយទៅបងអាជីពវាទូចតាចហៅលោកវាមិនបានច្រើននិយាយចេះមកវាជួការទៅមួយថ្ងៃមួយថ្ងៃជួការ10000 20000ជួការអត់សោះក៏មានណាបងចង្កាំងថ្ងៃមិនភ្លៀងទៅអត់ទាំងអស់ទៅអ្នកលោកអូនយល់ឃើញមិនដែរចំពោះការប្រកួតបានជាសម្រាប់ចិត្តចូលរួមចាំបងគិតថាកម្មវិធីគឺជាកម្មវិធីដ៏ល្អមួយនៅក្នុងប្រទេសកម្ពុជារបស់យើងហើយជាកម្មវិធីដ៏ធំមួយដែលវាពំត្រប់មានពីមុនមកអញ្ចឹងបងអញ្ចឹងខ្ញុំចង់ចូលរួមប្រកួតហើយខ្ញុំស្រឡាញ់ខាងវិស័យសិល្បៈមែនតើអូខេចាបងហើយមូលហេតុអីបានស្គាល់ចាបងមូលហេតុអីបានស្គាល់ខ្ញុំពីណាក៏ស្គាល់បងឯងទេបងអើយអូខេចាំខ្ញុំយល់ថាហេតុអីបានជាប្អូនស្គាល់កម្មវិធី Cambodian Idol អូកម្មវិធី Cambodian Idol បងអូខេនិយាយទៅផ្សព្វផ្សាយតាមទូរទស្សន៍ប្រកួតហើយ HD ហងមីសបងតាមជុំតាមអីចឹងស្អីចឹងមកគេប្រកាសវាល្បីខ្លាំងចាហើយត្រូវមានកាយវិការចឹងបាននិយាយចេញណគេនៅសប្តាហ៍ទី3នេះគឺមកពីខេត្តគេនៅសប្តាហ៍ទី3នេះគឺមកពីខេត្តកំពង់ចាមខ្ញុំរៀននៅថ្នាក់ទី12រៀននៅសាលាវិទ្យាល័យសម្ដេចជូណាតសប្តាហ៍នេះខ្ញុំមានបងប្អូនចំនួន5រូបចាំមូលហេតុដែលខ្ញុំមកចូលរួមប្រកួតក្នុងកម្មវិធីដល់ពីព្រោះថាខ្ញុំគឺជាក្តីស្រមៃរបស់ខ្ញុំមួយស្រឡាញ់វិស័យសិល្បៈតាំងពីតូចបើដែរថ្ងៃនេះមានអារម្មណ៍មិនដែរសុវ័យថ្ងៃនេះមានអារម្មណ៍ថាសុវ័យ
តែបានចូលរួមក្នុងកម្មវិធី Cambodian Idol នេះមីក្រូតាចូលវិច័យកន្លែងធ្វើសំណឹកហ្នឹងក៏សុំតាជាមកបានពីបាត់ជួយស្ងាត់ដែរពីមើលអញ្ចឹងទៅមករៀងនេះដែរប៉ុន្តែគឺជាក្តីស្រឡាញ់ស្រឡាញ់របស់ខ្ញុំអញ្ចឹងខ្ញុំមិនជឿខ្មាស់អៀនទេមុនបានមានបានបានជូនដល់ខ្ញុំទីទេរូបនាងខ្ញុំនៅក្នុងកម្មវិធី Cambodian Idol នេះសួស្តីបងទាំងអស់គ្នាបាទបាទជើញអូនសុខសบายចាំបងសុខសบายចាំបងតាមុនបងសុខសบายហ៎បាទសុខសบายចាំបងឈ្មោះអីអូនខ្ញុំឈ្មោះមួយសុខសบายបងសុខសบายចាំបងសុខសบายរស់នេះតាំងពីថ្ងៃមកអឺសុខសบายយូរបានអូនអាយុ19ឆ្នាំបង19ឆ្នាំចាំបង19ឆ្នាំនៅភ្នំពេញឬកំផែនខ្ញុំនៅទីរំខែតបងខែតអីខែតកំចាំបងបងខ្ញុំខ្ញុំការសាសនាអញ្ចឹងទៅខ្ញុំឆ្លៀតទៅថតមិនសើពូកាយសុំដីជួបអូនរាល់ថ្ងៃប៉ុន្តែនិយាយមិនចេញអនុសាវរីយ៍ធ្លាប់អំទុំលេគុំអូនលំពីសល់តាក្លោចិត្តពេលឃើញគោមិនអូនចូលរោងការជូនពូឲ្យអូនបានសុខសាន្តជួបជុំស្នេហាលាកោចំការលាទៅខេមេរ៉ាឯដោះបងអស់គេទៅផ្សព្វផ្សាយតាមទូរទស្សន៍ប៉ះ HD ហងមាសបងតាមជុំតើអីសង្ស័យចឹងមកគេប្រកាសវាល្បីអ
អត់អីធោះទេបងសុំមើលបង